ស្រុកកាត់សងគ្រាមស្មាក់បងហូឈាមរត់ចូលក្នុងព្រៃដើម្បីតស៊ូរំដោះទឹកដីឲ្យផុតគ្រោះភ័យផុតគ្រោះមរណៈ កម្ពុជារឹងមាំសម្ដេចដឹកនាំជាតិខ្មែរថ្កុំថ្កើងពីនិងទៅមុខកម្ពុជាជាតិ